សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធី podcast ដែលថ្ងៃនេះយើងនឹងនិយាយអំពីកម្មវិធី Portugal Golden Visa តើអ្នកទាំងអស់គ្នាធ្លាប់ស្រមៃចង់ទៅរស់នៅបរទេសជាពិសេសនៅទ្វីបអឺរ៉ុបដែរទេតើអ្នកធ្លាប់គិតទេថាការទៅរស់នៅទីនោះវាជារឿងពិបាកដោយដែលយើងធ្លាប់គិតថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅស្វែងយល់ពីកម្មវិធីដ៏អស្ចារ្យមួយដែលអាចជួយបើកផ្លូវឲ្យលោកអ្នកនិងគ្រួសារទៅកាន់ជីវិតថ្មីនៅអឺរ៉ុបនោះគឺប្រទេសប៉ូទុយហ្គាល់ដែលយើងមានកម្មវិធី Portugal Golden Visa បាទមុននឹងចូលទៅដល់ខ្លឹមសារសំខាន់ៗខ្ញុំសូមរៀបរាប់ពីប្រទេសប៉ូទុយហ្គាល់បន្តិចសិនបាទប្រទេសប៉ូទុយហ្គាល់គឺជាប្រទេសមួយនៅអឺរ៉ុបខាងលិចដែលមានអាកាសធាតុស្រស់ស្រាយកោះនិងឆ្នេរដ៏ស្រស់ស្អាតគួរឲ្យចង់គយគន់ហើយជាប្រទេសដែលមានប្រជាជននៅទីនោះរស់រាយរាក់ទាក់ផងដែរបាទជាពិសេសហ្នឹងគឺប្រទេសនេះមានសុវត្ថិភាពខ្ពស់និងមានប្រព័ន្ធអប់រំសុខាភិបាលល្អដែលធ្វើឲ្យប្រទេសនេះក្លាយទៅជាគោលដៅមួយដ៏ល្អឥតខ្ចោះសម្រាប់ការរស់នៅការធ្វើការឬក៏ការចូលនិវត្តន៍និងការចិញ្ចឹមបីបាច់កូនឲ្យមានវិន័យក្នុងការរស់នៅក៏ដូចជាទទួលបានការអប់រំខ្ពស់បាទពីព្រោះប្រទេសប៉ូទុយហ្គាល់គឺជាប្រទេសមួយដែលស្ថិតនៅក្នុងសហភាពអឺរ៉ុបជាសមាជិករបស់សហភាពអឺរ៉ុបផងដែរហើយក៏ជាសមាជិករបស់តំបន់សិនជិននិងជាសមាជិករបស់អង្គការ NATO អញ្ចឹងហើយបានជាប្រទេសប៉ូទុយហ្គាល់គឺមានសុខសុវត្ថិភាពសម្រាប់ការរស់នៅក៏ដូចជាការប្រកបអាជីវកម្មគឺប្រទេសនេះរីកចម្រើនស្ទើរតែគ្រប់វិស័យពីព្រោះប្រទេសហ្នឹងមានអាកាសធាតុដ៏ល្អមិនក្តៅខ្លាំងក៏មិនត្រជាក់ខ្លាំងសម្រាប់អ្នកដែលគាត់ចូលនិវត្តន៍ enjoy life គឺជាប្រទេសមួយដ៏ល្អបំផុតសម្រាប់ពួកគាត់បាទចូលដល់ផ្នែកទី1តើ Golden Visa ជាអ្វីបាទខ្ញុំសូមរៀបរាប់តាក់ទងនឹងកម្មវិធីវិញពីព្រោះខ្ញុំបានរៀបរាប់លម្អិតខ្លះៗអំពីប្រទេសហើយបាទតើ Portugal Golden Visa ជាអ្វីនិយាយឲ្យងាយយល់ Golden Visa គឺជាកម្មវិធីមួយដែលរដ្ឋាភិបាលរបស់ប៉ូទុយហ្គាល់បង្កើតឡើងដើម្បីទាក់ទាញវិនិយោគិនបរទេសឲ្យចូលមកវិនិយោគនៅក្នុងប្រទេសរបស់ខ្លួនជាថ្នូរមកវិញពួកគេនឹងផ្ដល់ជូននៅប័ណ្ណស្នាក់នៅដែលគេហៅថា Residency Permit ដល់អ្នកវិនិយោគនិងគ្រួសាររបស់ពួកគេបាទហើយរឿងសំខាន់ដែលយើងគួរដឹងកម្មវិធីនេះគឺបានផ្លាស់ប្ដូរលក្ខខណ្ឌថ្មីដោយលែងអនុញ្ញាតឲ្យវិនិយោគតាមការទិញអចលនទ្រព្យឬក៏វិនិយោគទៅលើកម្មវិធីអីតាក់ទងទៅនឹងរដ្ឋាភិបាលដែលគេមិនអនុញ្ញាតទៀតហើយបាទនេះជាការផ្លាស់ប្ដូរដែលធ្វើឲ្យការវិនិយោគហ្នឹងវាคล้ายទៅជាការជំរើសផ្សេងដោយបច្ចុប្បន្ននេះរដ្ឋាភិបាលគឺផ្ដោតទៅលើការវិនិយោគដែលគេផ្ដោតទៅលើប័ណ្ណបំណុលរបស់រដ្ឋាភិបាលGovernment Bond Fund ដែលអ្នកវិនិយោគគាត់តម្រូវឲ្យទិញប័ណ្ណបំណុលរបស់រដ្ឋាភិបាលដើម្បីបានសិទ្ធិរស់នៅទាំងគ្រួសារហើយប័ណ្ណបំណុលនេះគឺគ្រប់គ្រងដោយរដ្ឋហើយនឹងមានការប្រាក់ជូនទៅដល់វិនិយោគិនហើយចំពោះប័ណ្ណបំណុលនេះទៀតសោតនៅពេលដែលគាត់រស់នៅគ្រប់លក្ខខណ្ឌគាត់ស្នើសុំសញ្ជាតិប៉ូទុយហ្គាល់បានហើយគឺគាត់អាចដកទុននឹងយកមកប្រើប្រាស់ផ្ទាល់ខ្លួនវិញបានហើយបើសិនជាគាត់ចង់ដកហើយបើគាត់ចង់នៅបន្តក៏ដូចគ្នាដែរពីព្រោះនេះជាកម្មវិធីរបស់រដ្ឋាភិបាលរបស់ប្រទេសគេហើយប្រទេសប៉ូទុយហ្គាល់ជាប្រទេសមួយជឿនលឿនអញ្ចឹងយើងមិនមានហានិភ័យទេបាទហើយចូលដល់ផ្នែកទី2លក្ខខណ្ឌនិងជំរើសនៃការវិនិយោគដូច្នេះតើជំរើសអ្វីខ្លះដែលនៅសល់ជំរើសដែលពេញនិយមនិងមានប្រសិទ្ធភាពបំផុតនៅពេលបច្ចុប្បន្នហ្នឹងគឺការវិនិយោគទៅលើមូលនិធិវិនិយោគគេហៅ investment fund បាទតាមរយៈជំរើសនេះអ្នកគ្រាន់តែវិនិយោគបើនិយាយបច្ចុប្បន្នគឺ50,000 អឺរ៉ូទៅក្នុងមូលនិធិដែលត្រូវទទួលស្គាល់ដោយរដ្ឋាភិបាលរបស់ប្រទេសប៉ូទុយហ្គាល់ហ្នឹងដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងគឺយើងមានសុវត្ថិភាពពីព្រោះយើងសហការមួយរដ្ឋាភិបាលហើយកម្មវិធីនេះគឺរដ្ឋាភិបាលជាអ្នកបង្កើតបាទហើយបន្ថែមពីលើហ្នឹងទៀតគឺមានជំរើសផ្សេងទៀតដែរដូចជាការបង្កើតការងារផ្សេងប៉ុន្តែនៅក្នុងហ្នឹងយើងផ្ដោតសំខាន់ដែលខ្ញុំលើកឡើងថ្ងៃនេះគឺយើងផ្ដោតទៅលើការវិនិយោគ50,000 អឺរ៉ូទេលក្ខខណ្ឌហ្នឹងគឺល្អមែនទែនសម្រាប់អ្នកដែលគាត់ចង់ផ្លាស់ប្ដូរជីវិតគ្រួសារទៅរស់នៅប្រទេសជឿនលឿនសហភាពអឺរ៉ុបយើងហ្នឹងហើយលក្ខខណ្ឌវិនិយោគហ្នឹងគឺជាជំរើសដ៏ងាយស្រួលហើយមិនសូវជាស្មុគស្មាញនិងមិនមានហានិភ័យពីព្រោះដោយសារតែកម្មវិធីហ្នឹងគឺជាកម្មវិធីរបស់រដ្ឋាភិបាលហើយក្រុមហ៊ុនយើងជាអ្នកសហការជាមួយដើម្បីធ្វើការផ្សព្វផ្សាយនិងរៀបចំអញ្ចឹងទេចំពោះអ្នកដែលគាត់មានលទ្ធភាពហើយគាត់ចង់ផ្លាស់ប្ដូរទៅហើយគាត់មិនដឹងថាធ្វើយ៉ាងណាគឺក្រុមហ៊ុនយើងជាអ្នករៀបចំជូនគាត់ដើម្បីឲ្យគាត់សម្រេចគោលដៅពីព្រោះយើងមានជំនាញនិងយើងមានមេធាវីក៏ដូចជា Program Manager Project Manager ច្បាស់លាស់ដែលគាត់ធ្វើលើវិស័យហ្នឹងច្រើនឆ្នាំនិងជោគជ័យច្រើនករណីមកហើយបាទចូលដល់ផ្នែកទី3ផ្នែកទី3ខ្ញុំនិយាយអំពីអត្ថប្រយោជន៍ដែលអ្នកនឹងទទួលបានចំពោះអត្ថប្រយោជន៍ឥឡូវនេះខ្ញុំសូមរៀបរាប់ដូចជាសិទ្ធិរស់នៅសម្រាប់គ្រួសារ
Golden Visa មិនមែនសម្រាប់តែអ្នកដាក់ពាក្យម្នាក់ទេកម្មវិធីហ្នឹងគឺល្អត្រង់ថាអនុញ្ញាតឲ្យប្តីប្រពន្ធកូនឪពុកម្ដាយក្មេកនិងអ្នកដែលនៅក្នុងបន្ទុករបស់យើងហ្នឹងគឺអាចទៅជាមួយបានសរុបជារួមទៅគឺ3ជំនាន់បាទយើងដាក់ពាក្យជាមួយនឹងកម្មវិធីហ្នឹងវិនិយោគតែម្នាក់ឯងគឺអាចនាំមនុស្សជាទីស្រឡាញ់យើងទៅបាន3ជំនាន់បាទហើយទី2គឺសេរីភាពក្នុងការធ្វើដំណើរនៅពេលដែលលោកអ្នកទទួលបាននៅ Golden Visa គឺលោកអ្នកអាចធ្វើដំណើរទៅកាន់បណ្ដាប្រទេសជាសមាជិកសិនចិនមាន29ប្រទេសបច្ចុប្បន្នបាទមានប្រទេសធំដែលខ្ញុំរៀបរាប់ហ្នឹងគឺមានដូចជាបារាំងស្វីសអាល្លឺម៉ង់អេស្ប៉ាញឬក៏ប្រទេសផ្សេងៗទៀតដែលជាសមាជិកសិនចិន29ប្រទេសនៅសហភាពអឺរ៉ុបហ្នឹងគឺលោកអ្នកធ្វើដំណើរដោយសេរីមិនមានការស្នើសុំទិដ្ឋាការអីទេគឺលោកអ្នកធ្វើដំណើរដោយការឆ្លងខេត្តដែលយើងចេញពីភ្នំពេញទៅកំពង់ចាមចេញពីកំពង់ចាមទៅសៀមរាបអីចឹងបាទគឺដូចគ្នាអញ្ចឹងអត់មានចាំបាច់ស្នើសុំទិដ្ឋាការទេបាទហើយទី3គឺផ្លូវទៅកាន់សញ្ជាតិអឺរ៉ុបបាទនេះជាអត្ថប្រយោជន៍ដ៏ធំបំផុតមួយគឺបន្ទាប់ពីកាន់បាន Golden Visa ហ្នឹងរយៈពេលបាន5ឆ្នាំគឺលោកអ្នកអាចដាក់ពាក្យស្នើសុំសញ្ជាតិប៉ូទុយហ្គាល់បានបាទនេះមានន័យថានៅពេលដែលអ្នកខ្លាយជាពលរដ្ឋអឺរ៉ុបពេញសិទ្ធិដែលអាចរស់នៅនិងធ្វើការគ្រប់បណ្ដាប្រទេសសមាជិក EU បងប្អូនពេលដែលមានប៉ាសពតរបស់ប្រទេសប៉ូទុយហ្គាល់ហើយប្រទេសប៉ូទុយហ្គាល់គឺប៉ាសពតអាចធ្វើដំណើរដើរហើរជុំវិញពិភពលោក190ប្រទេសជាងរួមទាំងអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់គឺអត់ចាំបាច់សុំទិដ្ឋាការវីសាទេបាទជាជំរើសដ៏ល្អខ្លាំងបំផុតសម្រាប់លោកអ្នកដែលមានបំណងចង់វិនិយោគបាទចំណុចទី4តម្រូវការស្នាក់នៅទាបបំផុតបាទចំពោះចំណុចនេះកាន់តែពិសេសអ្នកគ្រាន់តែចំណាយពេលនៅប្រទេសប៉ូទុយហ្គាល់ត្រឹមតែ7ថ្ងៃក្នុងមួយឆ្នាំឬក៏14ថ្ងៃក្នុងរយៈពេល2ឆ្នាំជាប់គ្នាមានន័យថាបើសិនជាបងប្អូនចង់ធ្វើដំណើរទៅប្រទេសប៉ូទុយហ្គាល់ដើម្បីចំណេញយើងអាចទៅចុងឆ្នាំហើយយើងត្រឡប់មកវិញនៅដើមឆ្នាំធ្វើម៉េចឲ្យឆ្នាំចាស់បាន7ថ្ងៃនិងឆ្នាំថ្មីបាន7ថ្ងៃក៏អាចរាប់បញ្ចូលបានដែរបាទលក្ខខណ្ឌនេះគឺល្អមែនទែនតម្រូវអ្នកដែលគាត់មានលុយវិនិយោគគាត់ចង់ឲ្យគ្រួសារគាត់ទៅហើយនឹងកូនរៀនហើយគាត់ត្រឡប់មកវិញក្នុងការប្រកបអាជីវកម្មគឺគាត់យកវិធីសាស្ត្រវិនិយោគនេះគឺខ្លាំងល្អបំផុតពីព្រោះជាចំណុចមួយដែលយើងអាចឲ្យកូនបានរៀនខ្ពស់ហើយគ្រួសាររបស់យើងអាចទទួលបានសញ្ជាតិនៅពេលក្រោយហើយដោយមិនប៉ះពាល់ទៅលើអាជីវកម្មបច្ចុប្បន្ននៅប្រទេសកំណើតរបស់យើងបាទគឺពិសេសមែនទែនសម្រាប់កម្មវិធីរបស់យើងនេះបាទចំពោះផ្នែកទី4គឺពាក់ព័ន្ធជាមួយនឹងដំណើរការនិងជំនួយពីអ្នកជំនាញរបស់ក្រុមហ៊ុនយើងបាទដំណើរការក្នុងការដាក់ពាក្យក៏មិនសូវជាស្មុគស្មាញដែរពីមុនមកបងប្អូនគិតថាការដែលយើងទៅរស់នៅប្រទេសជឿនលឿននៅក្រៅវាជាការស្មុគស្មាញដោយសារតែយើងមិនដឹងប៉ុន្តែនៅពេលនេះបងប្អូនមានក្រុមហ៊ុនរបស់យើងដែលជាអ្នកជំនាញក្នុងការរៀបចំឯកសារបងប្អូនគឺងាយមែនទែនបងប្អូនគ្រាន់តែរៀបចំឯកសារតម្រូវឲ្យពួកយើងគឺយើងនឹងរៀបចំតាម process ពីមួយជំហានទៅមួយជំហានដោយយើងមានមេធាវីមាន program manager មាន project manager ដែលជំនាញក្នុងការរត់ឯកសារនិងរៀបចំជូនហើយអត្រានៃការជោគជ័យគឺ 100% ពីព្រោះយើងមិនទាន់មានអ្នកដែលគាត់មិនជោគជ័យទេបាទហើយនៅពេលដែលអ្នកមានជំនួយការត្រឹមត្រូវជាទូទៅវាមានជំហានជ្រើសរើសការវិនិយោគការរៀបចំឯកសារចាំបាច់និងការស្នើសុំទៅលើ bond fund របស់រដ្ឋាភិបាលក៏យើងមានក្រុមហ៊ុនវិនិយោគមួយចំនួនដែលយើងអាចជ្រើសរើសបានដែរដែលក្រុមហ៊ុនយើងមានស្រាប់អញ្ចឹងនៅពេលដែលបងប្អូនចង់ដឹងព័ត៌មានលម្អិតបន្ថែមបងប្អូនអាចមកប្រឹក្សាជាមួយនឹងក្រុមហ៊ុនយើងនៅការិយាល័យយើងនឹងធ្វើការបង្ហាញទៅលើគម្រោងមួយដែលរដ្ឋាភិបាលជាអ្នកគ្រប់គ្រងពីលើហើយជាគម្រោងដែលគាត់អភិវឌ្ឍនិងគាត់ត្រឡប់មកវិញនៅអត្រាការប្រាក់នៅចំណុចណាមួយដែលយើងយល់ស្របគ្នាបាទដើម្បីធានាថាដំណើរការនេះប្រព្រឹត្តទៅដោយរលូននិងជោគជ័យអ្នកពិតជាត្រូវការអ្នកជំនាញដែលមានបទពិសោធន៍ខ្ញុំសូមណែនាំការពិគ្រោះយោបល់ដ៏ហ្មត់ចត់មួយជាមួយនឹងក្រុមហ៊ុនរបស់យើងពីព្រោះក្រុមហ៊ុនរបស់យើងជាក្រុមហ៊ុនមួយដែលផ្ដល់ការប្រឹក្សាដោយមិនគិតថ្លៃនិងផ្ដល់ប្រឹក្សាតាមរយៈការ call ហៅទូរស័ព្ទតាមឆាតឬក៏ការមកផ្ទាល់នៅការិយាល័យបាទនេះជាដំណើរការនៅក្នុងកម្មវិធី Portugal Golden Visa សម្រាប់អតិថិជនដែលគាត់មានបំណងចង់ផ្លាស់ប្ដូរជីវិតគ្រួសារតាមរយៈការវិនិយោគបាទចំពោះអញ្ចឹងខ្ញុំសរុបសេចក្តីឡើងវិញចំពោះកម្មវិធីនឹងសូមសង្ខេបឡើងវិញតកតូននឹង Golden Visa គឺជាឱកាសដ៏ល្អមួយសម្រាប់អ្នកដែលចង់ផ្លាស់ប្ដូរជីវិតនិងផ្ដល់អនាគតដ៏ល្អដល់គ្រួសារវាជាមធ្យោបាយងាយស្រួលមួយដើម្បីទទួលបានសិទ្ធិរស់នៅនិងជាមធ្យោបាយទៅកាន់សញ្ជាតិអឺរ៉ុបបាទនៅពេលដែលបងប្អូនមានសញ្ជាតិប៉ូទុយហ្គាល់
បងប្អូនមាន passport ប៉ូទុយហ្គាល់គឺមានន័យថាបងប្អូនមានសញ្ជាតិអឺរ៉ុបពីព្រោះបងប្អូនចេញចូលនៅអឺរ៉ុបបានដោយសេរីឬក៏ទៅរស់នៅប្រទេសណាផ្សេងបានដោយគ្មានក្តីបារម្ភបាទប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ចង់ដឹងពីព័ត៌មានបន្ថែមឬគឺត្រូវការជំនួយក្នុងការដាក់ពាក្យសូមកុំស្ទាក់ស្ទើរក្នុងការតាក់ទងទៅក្រុមហ៊ុនការងាររបស់ Global Visa Cambodia ឬក៏តាក់ទងមកខ្ញុំបាទនឹងដាក់លេខទូរស័ព្ទក៏ដូចជា link Telegram ព្រមទាំង email ខាងក្រោម